ឯកឧត្តមសុកហៃបានចោះត្រួតពិនិត្យទៅលើដីទំហំ200ហិកតាដែលមានចំនួនរវាងលោកមាសសៅរ៉ានិងលោកស្រីយិនសូណាវីឯកឧត្តមសុកហៃអភិបាលរងខេត្តកំពង់ធំនិងក្រុមការងារបានចោះត្រួតពិនិត្យទៅលើដីទំហំ200ហិកតានៅតំបន់វាលស្រងែនិងផ្អែកដំបងដែលនៅឃុំផាត់សណ្ដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំមានចំនួនរវាងលោកមាសសៅរ៉ានិងលោកស្រីយិនសូណាវីដែលជាសមាគមកសិករដើម្បីអភិវឌ្ឍសហគមន៍នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2019លោកមីសាវរាបានលើកឡើងថាកាលពីឆ្នាំ2006លោកបានធ្វើជាមេការឲ្យក្រុមហ៊ុនសុមនីហើយក្រុមហ៊ុនសុមនីក៏បានប្រគល់ដីនេះមកឲ្យរូបលោកអាស្រ័យផលលោកក៏បានធ្វើអាស្រ័យផលរហូតដល់ឆ្នាំ2011ពេលនោះរាជរដ្ឋាភិបាលក៏បានប្រកាសតំបន់នេះជាតំបន់ហាមឃាត់ក្នុងការប្រកាសតំបន់នេះជាតំបន់ហាមឃាត់ប្រជាពលរដ្ឋទាំងអស់ពុំមានសិទ្ធិអាស្រ័យផលឡើយក៏ប៉ុន្តែលោកមីសាវរាក៏បានយកឈ្មោះប្រជាពលរដ្ឋដើម្បីណាសុំអាស្រ័យផលម្ដងទៀតចំនួន35គ្រួសារលោកបានបន្តទៀតថា35គ្រួសារនេះគឺមិនបានអាស្រ័យផលនោះទេលោកជាអ្នកអាស្រ័យផលខ្លួនឯងក្រោយពីបានដាក់សុំដីអាស្រ័យផលហើយប្រជាពលរដ្ឋ25គ្រួសារក៏ផ្ទេសិតឲ្យលោកអាស្រ័យផលបន្តរយៈពេល4ឆ្នាំដល់ឆ្នាំ2014ចំណែក10គ្រួសារទៀតមានផ្ទៃដី10ហិកតាប្រគល់ឲ្យមនុស្ស2នាក់លុះដល់ពេលឆ្នាំ2014លោកមាសសាវរាបានផ្ទេសដីនេះទៅឲ្យលោកស្រីយិនសូណាវីក្រោយទទួលបានដីភ្លាមលោកស្រីយិនសូណាវីបានយកដីនោះទៅជួលឲ្យប្រជាពលរដ្ឋចំនួន4គ្រួសារចំពោះករណីនេះលោកស្រីយិនសូណាវីមិនបានមកធ្វើការបកស្រាយទេបែរជាមានតំណាងប្រជាពលរដ្ឋចំនួន6គ្រួសារមកបកស្រាយទៅវិញឯកឧត្តមសុកហៃបានលើកឡើងថានៅក្នុងឆ្នាំ2012លោកមាសសាវរាបានដាក់សំណើទៅអាជ្ញាធរខេត្តដែលស្នើសុំផ្ទៃដីចំនួន200ហិកតាសម្រាប់ប្រជាពលរដ្ឋ35គ្រួសារក្រោយពីបានហើយលោកមាសសាវរាបានអាស្រ័យផលលើដីនេះលុះដល់ឆ្នាំ2014លោកមាសសាវរាបានផ្ទេដីនេះទៅឲ្យលោកស្រីយិនសូណាវីតែការផ្ទេទៅឲ្យលោកស្រីយិនសូណាវីនេះគឺតែពីភាគីទេដោយជំរុញឲ្យអាជ្ញាធរឃុំចុះហត្ថលេខាហើយអាជ្ញាធរឃុំមិនបានចុះហត្ថលេខានោះទេដោយសារថាដីនេះជាដីរបស់រដ្ឋលោកស្រីយិនសូណាវីក្រោយពីបានដីនេះនៅថ្ងៃទី21ខែកក្កដាឆ្នាំ2014លោកស្រីយិនសូណាវីអត់បានឲ្យប្រជាពលរដ្ឋធ្វើស្រែទេដោយលោកស្រីយិនសូណាវីបានយកដីនេះទៅជួលឲ្យប្រជាពលរដ្ឋចំនួន4គ្រួសារមកអាស្រ័យផលក្រោយមកនៅឆ្នាំ2016ក៏ចាប់ផ្ដើមមានការទំនាស់គ្នារវាងលោកមីសាវរានិងលោកស្រីយិនសូណាវីដោយមានការចាប់ផ្ដើមប្តឹងគ្នានឹងគ្នាចាប់ពីឆ្នាំ2016លោកបានបន្តថាអាជ្ញាធរស្រុកកំពង់ស្វាយក៏បានអញ្ជើញលោកមីសាវរានិងលោកស្រីយិនសូណាវីទៅដោះស្រាយតែលោកស្រីយិនសូណាវីមិនបានចូលខ្លួនដោះស្រាយនោះទេលោកបានបញ្ជាក់ទៀតថាក្រុមការងារចុះមកថ្ងៃនេះមកពិនិត្យថាតើប្រជាពលរដ្ឋប៉ុន្មានគ្រួសារដែលបានអាស្រ័យផលលើផ្ទៃដី200ហិកតាដែលលោកមីសាវរាបានខ្ចីពីអាជ្ញាធរខេត្តនៅឆ្នាំ2012ហើយដីនេះក្រុមការងារនឹងស្នើសុំការសម្រេចពីអភិបាលខេត្តដើម្បីសុំគោលការណ៍ដកហូតយកគ្រប់គ្រងវិញ